caricature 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 ពាក្យមួយនេះមានឋានៈពាក្យជំនាញហើយវាមានន័យថាការគោរពកំប្លុកកំប្លែងឬគំនូរជីវចលចំអកលែងនៃនរណាម្នាក់វាជាការគោរពបំផ្លើសនៃអ្វីមួយដែលមានរាងស្រដៀងនឹងមនុស្សឬក៏វត្ថុនោះតែក្នុងរបៀបកំប្លុកកំប្លែងឬឲ្យមានរូបរាងអាក្រក់បែបកំប្លែងឧទាហរណ៍ The poster showed a caricature of him with a devil's horns and tail. The poster showed a caricature of him with a devil's horns and tail. មានន័យថាផ្ទាំងរូបភាពបានបង្ហាញរូបគំនូរជីវចលរបស់គាត់ជាមួយនឹងស្នែងនិងកន្ទុយរបស់បិសាចជាងគំនូរឬក៏អ្នកដែលគូរឬបង្កើតកំប្លុកកំប្លែងប្រភេទនេះយើងហៅថា caricaturist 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 យើងអាចប្រើពាក្យ caricature នេះជាទម្រង់កិរិយាសព្ទផងដែរដែលវាមានន័យថាគូឬបង្ហាញឬពិពណ៌នានរណាម្នាក់ក្នុងលក្ខណៈចំអកឬលក្ខណៈកំប្លុកកំប្លែងឧទាហរណ៍ It's so easy to caricature politicians. It's so easy to caricature politicians. មានន័យថាវាងាយស្រួលណាស់ក្នុងការគោរពអ្នកនយោបាយក្នុងលក្ខណៈកំប្លុកកំប្លែងទម្រង់គុណនាមនៃពាក្យនេះគឺ caricaturistic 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 ដែលមានន័យថាដែលមានលក្ខណៈកំប្លុកកំប្លែងឬចំអកបំផ្លើសដូចជា caricature អញ្ចឹង